បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានមេរៀនមួយបាទហើយថ្ងៃនេះគឺវិរៈទេគាត់អ្នកលេងបាទមេគាត់ដងខ្ញុំអ្នកលេងប៉ុន្តែថ្ងៃនេះវិរៈដោយសារអឺថ្ងៃនេះខ្ញុំចង់ឲ្យគាត់បង្ហាញមេរៀនមួយលេងយើងលេងអឺអាកផងឬក៏ finger style ផងហើយយើងគោះផងគោះនឹងគោះនឹងនេះបាទគោះនឹងហ្គីតាគាត់អញ្ចឹងយើងរៀនទាំងអស់គ្នាបាទឥឡូវតោះឥឡូវអ្នកភ្លេងយើងបាទត្រូវបានសម្ោចខំហើយអញ្ចឹងឥឡូវយើងចាប់ផ្ដើមមកបាទ ឥឡូវយើងចូលមកចិត្តមកយើងចូលមកមើលដៃគាត់លេងហើយគួរមិនដែរតិចតិចសិនទៅប្រាប់ទៅលោកបងប្អូនខ្លះគាត់ចង់លេងអីណា បាទ តោះលេងតិចតិចសិនគូមានដៃណោះ បាទ តែលេងហ្នឹងចាំរួចចាំប្រាប់ពួកគាត់ធ្វើម៉េច OK តោះឥឡូវយើងមកចូលចិត្តទាំងអស់គ្នាតើគូមិនដែរចាំប្រាប់គាត់តិចហ្នឹងតោះ បាទដំបូងយើងត្រូវចាំថាពេលដែលយើងចង់លេងគោះឬថាយើងចេះចង្វាក់ស្គរដែរអញ្ចឹងទី1ស្គរទី2ហ្គីតាបាសហ្គីតាបាសមានន័យយ៉ាងម៉េចមានន័យថាអានេះខូតដូបាទខូតដូអញ្ចឹងគេសាបាសគឺយើងវាដើរគ្រប់នេះ OK ខ្សែទី5ណា បាទទៅមកឡាឡាមីណា ខ្សែ ខ្សែទី5លេខ 5ដែរ 2បាទទៅមករេមីណា នេះនៅខ្សែទី4 OK ខ្សែទី4ដល់ពេលសុលខ្សែទី6 6អូ បាទអញ្ចឹងយើងបូកអមជាមួយគ្នាទី1យើងក៏ទឹម តែតែគេពោបានគេពោគេពោ3ហ៎ តាបាទគេពោ3យើងមើលតាមហ្នឹងមក OK តោះ ទុំឥឡូវខ្ញុំកោះស្គរមុនទុំតាទុំទុំតាទុំតាទុំទុំតាអាហ្នឹងតាមចង្វាក់តាមបទចម្រៀងគេដែរអញ្ចឹងបទគេបាទ យឺតតាមយឺត តាមយឺតតែហ្នឹងខ្ញុំបង្ហាញពីរបៀបការលេងស្គរ OK ឥឡូវសម្ហុចខំអីបាទជាស្រ័យ បាទតោះអត់អីយើងថ្ងៃនេះយើងលក្ខណៈ free style ដល់នេះយើងបានព្រៀនទុកឯងតែចង់ឲ្យបង្ហាញបងប្អូនទៅជួបគ្នាត្រូវតែមានមេរៀនសម្រាប់បងប្អូនអឺនេះទស្សនាព្រោះអីបងប្អូនដែល subscribe នៅក្នុង channel របស់ខ្ញុំហ្នឹងគាត់តែងតែ comment សួរបាទគាត់តែ comment សួរចង់បានអ្វីថ្មីថ្មីអញ្ចឹងណាតោះ បាទទី1អាហ្នឹងអាហ្នឹងស្គរឯណាឥឡូវយើងបំគេតាបាសទុំ តាបាស តាទុំទុំទុំតាទុំតាទុំទុំតាទុំ អាលើខ្សែលើលើណា ទុំទុំតាទុំតាបាទហ្នឹងគេតាបាសដល់ពេលដល់យើង finger style យើង free style ของយើង OK ឬមួយក៏យើងចង់លេងទៅឥឡូវខ្ញុំបូកអំជាមួយនឹងស្គរនឹងតាបាសទុំតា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 ទុំតាទុំតាទុំទុំតាទុំតាទុំទុំតាទុំតាទុំទុំតាទុំអញ្ចឹង គេ យើង អញ្ចឹងអញ្ចឹងអាពេលយើងអាពេលយើងកេះអានេះដបងនេះគឺយើងយកដៃនេះអុកស្មើជាមួយគ្នាមែនទេអុកផងយើងដៃយើងឆ្កេះផងណា បាទ ពីព្រោះដៃនេះផងហើយយើងយកមេដៃយើងឆ្កឹះក្របបាសផង បាទពីព្រោះអាកន្លែងចង្វាក់ស្គរនិងចង្វាក់ហ្គីតាបាសហ្នឹងយើងត្រូវតម្លាក់គ្នាដល់ពេលហ្គីតាក៏យើងដូចគ្នាដែរដើម្បីព្យ៉ាណូក៏យើងត្រូវតម្លាក់ធ្វើម៉េចឲ្យចំណាកន្លែងពេលដែលយើងត្រូវតម្លាក់ដែរប៉ុន្តែគាត់ថានេះយើងយើងហ្គីតាតែមួយយើង free style អញ្ចឹងពេលខ្លះវាអាចរឿងមានចំណុចចំណុចស្អីគេខុសឆ្គងឲ្យតិចតួចអញ្ចឹងណាវាតម្លាក់អត់ស្មើទេប៉ុន្តែអាហ្នឹងករណីលើកលែងច្រើនតែបើយើងចង់ឲ្យវាស្មើលុះត្រាយើងព្យាយាមអនុវត្តដែរដែរយើងសមហើយយើងបានចង្វាក់ថ្មីថ្មីជានេះទៀត OK អញ្ចឹងមេរៀនមេរៀនថ្ងៃនេះបងប្អូនគឺថារៀងរៀងជ្រៅបន្តិចរៀងប៉ុន្តែសង្ឃឹមថាបងប្អូនខ្លះគាត់អាចរៀនដល់ហ្នឹងហើយបាទហើយសម្រាប់មេរៀនដែលខ្ញុំបរៀនគឺមិនទាន់ដល់ហ្នឹងទេប៉ុន្តែដោយសារនេះជួបគាត់ហើយជួបវរៈអញ្ចឹងគាត់គាត់អឺក៏ជាការចែកម្លែកបាទហើយពេលក្រោយអាចនឹងមានអាចនឹងជួបគ្នាទៀតអាចនឹងគាត់នឹងអាចចែកម្លែកតកតងជាមួយនឹងកលឹះល្អល្អក្នុងការយើងរៀនលេងហ្គីតាឲ្យបានល្អប្រសើរអញ្ចឹងជាទូទៅយើងលេងមិនធម្មតាស្ត្រាំហ្នឹងហើយបើគាត់មើលខ្ញុំលេងខ្ញុំលេងអញ្ចឹងធម្មតាអញ្ចឹងហើយបើគាត់គាត់លេងគាត់មិនលេងគាត់មានហៅថាស្គរមានអីលេឡំជាមួយនឹងទៀតឃើញទេបាទឃើញទេបង គេបាទ ចាអានេះយើងត្រូវការចេះស្គរផងណា បាទ ត្រូវការចេះស្គរបើសិនជាយើងយល់ពីស្គរល្អទៀតណា បាទបើយើងអ្នករៀនភ្លេងខ្ញុំគិតថាចង្រឹមចង្វាក់ស្គរអត់បញ្ហាយើងព្យាយាមមើលបន្តិចទៅផង ស្គរទូទៅប៉ុន្តែគេគោះតែហ្គីតាតិចតិចទៅដឹងយបាន បាទ យើងគួរតែរៀនសគូស្គរគោះនៅលើហ្គីតាយើងហ្នឹងក៏អាចនេះបាន បាទ OK បងប្អូនអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្ណេះអរគុណច្រើនបងប្អូនសម្រាប់ការតាមដានហើយនឹងរៀនយល់ទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការ Subscribe នៅក្នុង Channel សុផាណាហ្គីតាបាទហើយនឹងមានវីដេអូបន្តបន្ទាប់ដើម្បីចែករំលែកជូនបងប្អូនបន្តទៀតបាទអរគុណបាទ បងប្អូនគ្រាន់តែចូល comment បាទ ហើយសួរមកចាំខ្ញុំនឹងធ្វើវីដេអូចែករំលែកដល់ បាទបាទ comment បាទអ្វីដែលខ្ញុំអត់យល់អាចគាត់អាចចែករំលែកបាន អាចចែករំលែ បាទ កបាន ពេលខ្លះយើងអាចទៅវិញទៅមកបាទអ្វីដែលគាត់អត់យល់ខ្ញុំមានអ្វីដែលខ្ញុំមានគាត់អត់វាទៅវិញទៅមកព្រោះយើងមាន2ភាសាជាងមាន1បាទអរគុណច្រើនបងប្អូនអញ្ចឹងបាទជម្រាបលាបាទ